បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទព្រឹត្តិការណ៍តកតំគុណខ្មែរនឹងហើយពុកម៉ែបងប្អូនបានទស្សនានឹងបានមើលនៅឃ្លីបគុណខ្មែរដែលគូទាំងពីរវាយសន្លប់ហើយនឹងហើយត្រូវអញ្ញាកណ្ដាលរាប់គ្រប់10ប៉ុន្តែគាត់មិនព្រមទទួលយកនៅពីអញ្ញាកណ្ដាលតកតងរឿងគុណខ្មែរហ្នឹងហ្នឹងហើយគាត់មិនឲ្យក្រុមរបស់គាត់នឹងចាញ់ហ្នឹងអញ្ចឹងក៏មានលើសនៅពាក្យសម្ដីក្រុមលោកគ្រូអេបន្ថងអេបន្ថងក៏និយាយពាក្យសម្ដីធ្ងន់ធ្ងន់ចំពោះអញ្ញាកណ្ដាលហ្នឹងហ្នឹងឲ្យធ្វើឲ្យគុណខ្មែរហ្នឹងត្រូវការពីនៃក្រុមលោកគ្រូអេបថលមិនអោយបដាល់តទៅទៀតអរិយៈប្រហែលជា3ខែឬក៏6ខែហ្នឹងហើយអញ្ចឹងយើងពិចារណាទាំងអស់គ្នាតកតងបញ្ហាហ្នឹងហ្នឹងធម្មតាអញ្ញាកដាលគាត់មានសិទ្ធណាទោះជាខុសឬក៏ត្រូវក៏ដោយគាត់មានសិទ្ធមានសិទ្ធសម្រេចអញ្ញាកដាលបានប៉ុន្តែលោកគ្រូអេបថងព្រមទាំងភារកិច្ចនឹងកូនគាត់នោះមិនពេញចិត្តនោះអញ្ញាកដានោះក៏មានការប្រតិកម្មហ្នឹងមានការប្រតិកម្មខ្លាំងៗធ្វើឲ្យគុណខ្មែរនឹងពិន័យគាត់